អូខេសួស្តីអ្នកទាំងគ្នាតោះឥឡូវយើងមកជួបជាមួយរកាងវើលមួយទៀតហើយដែលមាន level 60ប៉ុន្តែអត់អាប់តែ8 level ទេណាហើយ hero នេះដាក់លក់ក្នុងតម្លៃ$45រួមទាំងបកគូហើយនិង item នៅក្នុង hero ហ្នឹងតោះឥឡូវយើងចង់មើលយើងចង់ដឹងថាតម្លៃ hero $45នឹងមានអីខ្លះចូលមើលទាំងអស់គ្នាអូខេក្បាលបូក7អាវបូក7ខោបូក7ដៃបូក7បើនិយាយជារួមទៅគឺ item នេះបូក7មួយ set ពីលើដល់ក្បាលណាប៉ុន្តែ hero នេះអត់មានចែតទេតាតូតាតូតាតូធម្មតាទេណាបូក7បូក10បូក7បូក7បូក7អូខេតោះឥឡូវយើងមើលសភៅសិនអូខេសភៅនេះបាន4ផេក10 level មកស្អាតតែហ្មងហើយបាន 87% អញ្ចឹងភាគរយហ្នឹងក៏ល្អដែរណាហើយជីល្មូន9 level ជីល្មូន9 level 10 level 9 level និយាយទៅល្មមលេងហេរ៉ូណាសុំតែហេរ៉ូខ្ញុំលេង EZ ហ្នឹងក៏9 level និយាយទៅលោតទៅ10អត់កើតហើយខ្ញុំក៏អត់ចង់ជារីសិតទៀតដែរប្រូរីសិតទៅខ្លាចវាអត់ឡើងមកវិញអញ្ចឹងណា10 level 2 2 2អញ្ចឹង10 level 2មកសិតណាតោះឥឡូវយើងចូលទៅមើលរ៉េបអូរ៉េប1827រ៉េបនេះបានតែ500ជាងទេហើយហេរ៉ូនេះប្រហែលជាមិនទាន់យកស្តានេះទៅដូរឯងស្តាព្រោះស្តាយើងយកដូរបានរ៉េបរ៉េបប៉ាជាងមើលសិនមានស្តាអត់សោះហេរ៉ូនេះសឹកងំសិទ្ធិប្រាចារតាមខ្ញុំដឹងហេរ៉ូប្រហែលជាតបនឹងបកកើតទេមើលទៅណាសូម្បីតែកដូក៏អត់ទាន់មានហ្នឹងឯងផៅ support មានអត់អូខេសផៅនេះមួយក្បាលវ៉ាឡេត4ផេក8 level ដាំ search 2 2ផេក8 level 8 level ទាំងអស់អានេះបាន9 level អញ្ចឹងមានថាផៅ support 3ក្បាលមានអស់ហើយយើងអាចប្រើបានមិនចាំបាច់ទិញថែមទេគ្រាន់តែថាភាគរយ level វារៀងស្ទើរតិចតែ8អញ្ចឹងណាតែតាមធម្មតាខ្ញុំប្រើ7 8នឹងដែរនឹងនិយាយទៅខ្ញុំមិនសូវជាខ្វាយខ្វល់រឿងភាគរយនឹងបានអាពេកណាតែសភៅយើងយកទៅវៃអានឹងខ្ញុំយើងគិតតែចំពោះសភៅ 45% គឺជាខ្ញុំគិតថាมันជាសំខាន់វៃម៉ានទេ hero នេះនិយាយជារូបមកគឺទី1គឺបានបាគូគេដាក់តម្លៃក្នុងតម្លៃ45ឡើយតហ្នឹងណាទី1គឺបានបាគូទី2គឺបានភាគរយសភៅស្អាតនិយាយទៅគឺ 87% ហើយ4ផេកទៀតអញ្ចឹងលេងមួយអែមហើយ10 level ទៀតនិយាយទៅណាគឺមួយអែមសម្រាប់ការលេងហើយបានអាចីល្មូនមួយទៀតអាចីល្មូនរត់ទៅគឺមួយអែមដែរ9 level បើសិន8 level រត់ចេញសមោលទេអញ្ចឹងបើសិនជា9 level អូខេគឺយើងអាចទទួលយកបានហើយ hero ណាហើយបបគឺបាន level 2 level 2មិនសិតអញ្ចឹងបើសរុបជារួម hero នេះតម្លៃ45ដុល្លារបើអ្នកទាំងអស់នេះចាប់អារម្មណ៍អាចធ្វើការចរចាបានហើយចំពោះចែតនេះបើសិនជាអ្នកទាំងអស់នេះទិញយកទៅបើសិនជាអ្នកទាំងអស់នេះត្រូវការចង់និយាយថាត្រូវការធ្វើចែតអូខេធ្វើចែតការមកគូទៅគឺស្ទាវចែតការមកគូបានអល10អល2អល11ទៅអល15អញ្ចឹងបើសិនជាករណីចន្លោះហ្នឹងយើងពាក់ចែតការ hero គឺតាន់ហើយបីឈឺទៀតជាណាព្រោះ hero កាងវើលបើសិនកាន់ឲ្យគេមានលុយគេពាក់ Eastern Dragon តែបើអ្នកមុំមុំអូខេយើងអាចពាក់ចែកការបានដូចជា hero ខ្ញុំជាដើមណាបើមានលុយគឺខ្ញុំបុកទៅនេះដែរបុកទៅ Eastern ដែរប៉ុន្តែដោយសារ Eastern កូននេះវាថ្លៃមកគ្រាប់ដល់$100ឡានោះយើងមិនមានលុយណាអូខេអញ្ចឹង hero នេះតម្លៃប៉ុណ្ណឹងទេតម្លៃ45ដុល្លារហើយបើសិនអ្នកនរនេះចាប់អារម្មណ៍អូខេអាចធ្វើការចរចាបានអី hero ខ្ញុំដាក់លក់ក្នុង channel ខ្ញុំគឺអត់មានសល់ទៀតគឺអស់ហើយចេញអស់ហើយនិយាយទៅចេញអស់ហ្មងនៅសល់មួយទៀតគឺនៅសល់ SZ ដែលមាន status នេះបូក3 10ហើយបើអ្នកទាំងអស់នេះចាប់អារម្មណ៍អូខេអាចធ្វើការ comment ទិញបាន SZ ហ្នឹងហើយ hero ទាំងម៉ាត់នៅខ្ញុំផុសចូលក្នុង channel គឺលក់ដាច់អស់ហើយអត់មានសល់ណាមួយទេណាអូខេហើយខ្ញុំអរគុណតាំងតែ support នៅ channel Razer Gaming របស់គ្នាហើយតាមធម្មតាមួយរយៈនេះខ្ញុំផុសតាក់ទងការលក់ hero ច្រើនដោយសារមាន all brother កັບផ្ញើមកឲ្យខ្ញុំលក់រៀងច្រើនដែរខ្ញុំរីខតវីដេអូអត់ទាន់ទេដល់ខ្ញុំចេញមួយថ្ងៃខ្ញុំចេញតែមួយវីដេអូទេប៉ុន្តែទៅពេល hero ច្រើនប្រហែលជាខ្ញុំអាចចេញមួយថ្ងៃដល់2វីដេអូដោយសារវាច្រើនពេកខ្ញុំធ្វើអត់ទាន់
นั่งไงโอเคเอาคนเด็ดกอกนี้สำหรับการสปอร์ตชาแนลละบายบาย